ឈាមសងដោយឈាមខ្ញុំត្រូវតែសងសឹកឈាមសងដោយឈាមខ្ញុំត្រូវតែសងសឹកមានឈាមត្រូវតែសងសឹកសងសឹកឈាមសងដោយឈាមខ្ញុំត្រូវតែសងសឹកសងសឹកលោកជាខ្មៅឬជាព្រាយមានសាច់ល្អណាស់ស្បែកក៏មកទៀតប្រកាសជាសាច់ខ្ចីអើយលោកចង់យ៉ាងម៉េចនឹងខ្ញុំជាមន្ត្រីខ្ញុំត្រូវចាប់លោកណាស់អឺខ្ញុំនៅនេះរាប់សិបឆ្នាំមកហើយស៊ីតែសាច់សัตว์ទីដែលសាច់សัตว์ដែលរឆានមិនដែលបានក្លិនមនុស្សយូរណាស់មកហើយថ្ងៃនេះទីបំផុតខ្ញុំបានមនុស្សស៊ីហើយឆ្ងាច់អស់ចានណាស់ខ្ញុំត្រូវតែស៊ីឲ្យស្គាល់រសជាតិអើយជួយបងអើយជួយបងអើយអើយមានបៃសាយលោកប្រកាសជាត្រូវគេធ្វើបាបហើយទើបនៅជាប់នៅទីនេះរៀបច្បងបំដល់មានម្ចាស់មានរឿងមានហេតុអីក្បាច់គុណរបស់លោកខ្ពស់ណាស់លោកជាអ្នកណាដែរខ្ញុំដឹងថាលោកត្រូវគេធ្វើបាបដូចខ្ញុំដែរទើបធ្លាក់មកនៅទីនេះបើសិនជាខ្ញុំស្លាប់ទៅអាចឲ្យលោកសบายចិត្តបាននោះខ្ញុំស៊ូស្លាប់ទៅលើដៃរបស់លោកចុះគាត់តែស្ដាយថាខ្ញុំមិនមែនជាស្ត្រីរបស់លោកប៉ុណ្ណោះស្ត្រីរបស់លោកកំពុងតែសบายនៅលើពិភពគុណយើងជាចៅអធិការនៅវិហារតែគួរលើភ្នំជីលៀនមានក្បាច់គុណខ្ពស់មែនតែទុកចិត្តគេងាយពេកលីងខុងកូនសិស្សច្បងរបស់ខ្ញុំដល់ចង់បានក្បាច់គុណរបស់ខ្ញុំបានកាប់ជើងខ្ញុំទាំងពីរខ្វែកភ្នែកខ្ញុំទាំងពីរបង្ខំឲ្យខ្ញុំសូត្រក្បាច់កុកទេពនោះចេញមកខ្ញុំមិនព្រមរៀបច្បងខ្ញុំជូនលោកចេញទៅរកអាសាក្បត់នោះទៅរៀបច្បងឯកោហកយើងខ្ញុំអត់កោហកទេយើងមិនជឿទេលោកធ្វើយ៉ាងម៉េចទៅព្រមជឿឯស៊ីដីនៅខាងមុខនេះទៅឆាប់ស៊ីភ្លាបទៅស៊ីទៅស៊ីឲ្យចោលស៊ីឲ្យឆ្ងាញ់ស៊ីទៅឆ្ងាញ់ទេឆ្ងាញ់ឆ្ងាញ់ទេឆ្ងាញ់ណាស់ឯងចេះស្ដាប់សម្ដីយើងគ្រាន់បើជើងនឹងតឆ្អឹងឲ្យឯងវិញឯងប្រកាសជាស្អប់យើងណាយើងត្រូវឲ្យឯងស្អប់គេគ្រប់គ្នាហេតុអីខ្ញុំត្រូវរងទុក្ខនៅទីនេះឯងចង់សងសឹកចូលឯងធ្វើបាបយើងពីដើមយើងសងសឹកជាមួយអ្នកណាយេ